ាទសូមគោរពអញ្ញាតជម្រាបសួរថ្ងៃមួយទៅដល់គ្នាបាទវិលមកជួបគ្នាសាជាថ្មីទៀតហើយបាទពុកម៉ែបងប្អូនណាបាទជាមួយនឹងឃ្លាំងលូតយន្តអែ168បាទថ្ងៃនេះបងប្អូនកាត់បានទំនិញថ្មីមួយគ្រឿងទៀតហើយបាទជាប្រភេទ Toyota Pro បាទឆ្នាំផលិត2010បាទជាប្រភេទ option 3បាទបងប្អូនណាបាទក្នុងប្រភេទបាទពណ៌ទឹកប្រាក់បាទពងអង្គណាបាទកូនសូមបញ្ជាក់បាទឡានមួយគ្រឿងនេះខ្ញុំតាប្រើបានមួយម្ចាស់កូនទេពងអង្គបើចាស់ដើមតែតែប្រើបាន7ខែជាងឯងពងអង្គបាទផ្លាកលេខ BX បាទមញ៉ែតកម្ពុជាសេរីថ្មីពងអង្គណាបាទថ្មីមែនតើពងអង្គហើយឡានមួយគ្រឿងនេះมันបានมันដឹងថាបានទៅលើដៃពុកម៉ែបងប្អូនណាទេបាទអគុយ ABS ជិះ M មែនតើបាទពងអង្គបាទឡានគ្រឿងនេះថ្មីខ្លាំងមកពងអង្គបាទប្រភេទឡានថ្មីថ្មីខ្លាំងចេះបាទយូរយូរយើងកាត់បានមួយគ្រឿងទេពងអង្គណាបាទ Toyota ប្រុសបាទមិនងាយមានឡានថ្មីទេបាទតវ៉ូតឡានចេះបាទអញ្ចឹងដានដែលបុកប៉ះច្រេះគឺបងប្អូនអត់កាត់យកមកលក់ទេបាទពងអង្គបាទលក់តឡានថ្មីថ្មីបាទជូនពុកម៉ែបងប្អូនតតែម្ដងបាទសម្រាប់แฟนបាទពុកម៉ែបងប្អូនដែលស្រឡាញ់ Toyota ប្រុសនៅតាមខេត្តណាបាទឡើងមកបងប្អូនធានាផុនភីឲ្យបាទខោផុនភីយើងចេញសរុយសាំងជូនពុកម៉ែបងប្អូនត្រឡប់ទៅផ្ទះវិញអត់ឲ្យពុកម៉ែបងប្អូនបាទខកជើងឯពុកម៉ែបងប្អូនណាបាទឡានមួយគ្រឿងនេះបាទធានាតាថ្មីខ្លាំងបាទនេះមញ៉ែតដែលបងប្អូនចូលបរហានេះគឺមញ៉ែតកម្ពុជាបាទមញ៉ែតទ្រីថ្មីបាទសង្កល់ថារថយន្តហ្នឹងបាទទឹមតែនាំចូលទេបាទពុកម៉ែបងប្អូនបាទអត់មានប្រើយូរទេបាទហើយសម្រាប់ឯខាងក្នុងរបស់វាគឺថ្មីបាទពុកម៉ែបងប្អូនណាថ្មីខ្លាំងប្រភេទ option 3អេក្រង់ធំកាមេរ៉ាក្រោយបាស់ JBL បាទពុកម៉ែបងប្អូនណាបាទហើយពុះបាទម្ចាស់ដើមគាត់ឡាយបាទស្អាតមែនទែនបាទបងប្អូនបាទដេឡាយស្អាតបាទសម្រាប់ខ្ចៅខ្ចងរបស់វាតិចទ្វាជាអីនៅថ្មីខ្លាំងហ្មងបងប្អូនបាទឡានមួយគ្រឿងនេះបាទបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនរបស់ថ្មីថ្មីបាទឡើងមកមើលមួយគ្រឿងនេះអត់ឲ្យទាស់ចិត្តទេបងប្អូនបាទហើយបងប្អូនសូមបញ្ជាក់បាទបងប្អូនណារបស់ដែលស្អាតថ្មីខ្លាំងគឺតម្លៃអត់ធូរទេបងប្អូនបាទនៅលើលោកនេះគឺអត់មានរបស់ណាធូរថ្លៃហើយស្អាតទេបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនតើមើលរបស់ធូរធូរថ្លៃតើមើលនៅអាកាសជើងហើយបាទហើយចង់បានទិញបានឡានស្អាតស្អាតមានការធានាច្បាស់លាស់ពុកម៉ែបងប្អូនមកឃ្លាំង A108 មកបងប្អូនណាបងប្អូនលក់តែឡានថ្មីថ្មីជូនពុកម៉ែបងប្អូនហើយមានការធានាត្រឹមត្រូវទៅលើការប៉ះបុកកាត់តស្ងោររពណ៍នឹងឡានឲ្យមានប្រវត្តិធ្វើច្រេះបាទយើងធានាចេញលិខិតពុកម៉ែជូនពុកម៉ែបងប្អូនច្បាស់លាស់ចេញពីឃ្លាំងតរម្ដងបាទបងប្អូនណាធានាឡានថ្មីថ្មីបាទជូនពុកម៉ែបងប្អូនតរម្ដងបាទទិញរបស់ពុកម៉ែបងប្អូនណាបាទសុខចិត្តខុសលុយកុំឲ្យទិញខុសរបស់បាទបងប្អូនណាទិញខុសរបស់ខាតទាំងលុយខាតទាំងពេលវេលាបាទពុកម៉ែបងប្អូនហើយលក់ដូរវិញគឺមិនងាយលក់ចេញទេពុកម៉ែបងប្អូនបាទពិបាកលក់ណាស់បាទឡានស្ទើរគឺបងប្អូនអត់កាត់យកមកលក់ទេបាទបាទអញ្ចឹងយើងទិញតឡានថ្មីថ្មីលក់ជូនពុកម៉ែបងប្អូនហើយទទួលទិញចូលវិញគ្រប់ពេលបាទការ៉ាស់ M108 យើងខ្ញុំបាទទទួលទិញចូលវិញគ្រប់ពេលពេលដែលឡានខ្លួនឯងបាទចេញទៅបាទពុកម៉ែបងប្អូនណាពុកម៉ែបងប្អូនចង់លក់ដូរវិញអត់ប្រវាក់លក់ទេតែមកមកក្រឹងមកពុកម៉ែបងប្អូនបាទទទួលទិញចូលវិញគ្រប់ពេលមិនបាច់បើកមកលក់វិញក៏បានណាបាទបងប្អូនឡើងទៅយកវិញបាទដល់ខេត្តណាក៏ទៅដែរពុកម៉ែបងប្អូនណាបាទហើយសម្រាប់វីដេអូបងប្អូនបង្ហាញជូនពុកម៉ែបងប្អូនមើលប្លុកម៉ាសិនបាទឡើងនេះរបស់កម្រពុកម៉ែបងប្អូនមិនងាយទិញបានទេបាទម៉ាសិននៅខ្ចៅចងឡើង color 7ពណ៌តតែម្ដងបាទពុកម៉ែបងប្អូនណាថ្មីបាទឡានទិញមកលៀងតែទឹកដាក់លក់ជូនពុកម៉ែបងប្អូនតតែម្ដងអត់មានធ្វើអីអស់មករៀលពុកម៉ែបងប្អូនបាទទិញមកលៀងតែទឹកដាក់លក់ជូនពុកម៉ែបងប្អូនតតែម្ដងបាទធានាឡានថ្មីជូនពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនមានរថយន្តចាស់ចាស់ចង់យកមកវាយដោះដូរបាទឃ្លាំងវាខ្ញុំបាទមានការទិញលក់បាទវាយដូរបងរំលោះបានមួយសេតបាទពុកម៉ែបងប្អូនណាបាទសម្រាប់ពុកម៉ែបងប្អូននៅតាមខេត្តក៏អាចមករំលោះបានដែរបាទអញ្ចឹងអរគុណច្រើនបាទសម្រាប់ការគ្រប់គ្រងទៅលើចំណាំលក់រថយន្តរបស់បងប្អូនរហូតបាទអរគុណបាទសូមគោរពលា